ខ្ទឹមសច្រាមយើងដាក់រៀងច្រើនតិចទៅដើម្បីវាកាត់ជាតិពុលហើយក៏វាជួយទៅបញ្ចុះជាតិបញ្ចុះខ្លាញ់បញ្ចុះឈាមយើងស្លឹកបាសនេះល្អណាស់បងប្អូនទិញពីផ្សារមក2ដុំថ្ងៃនេះខ្ញុំស្ងោរស្លឹកបាសជាមួយនឹងផ្ទីទៅជូបចិញ្ច្រាំតបានចាប់ដើមវាយគ្រឿងតិចទៀតយើងចាប់ដើមវាយគ្រឿងឥឡូវយើងចាប់អារម្មណ៍ខ្ញុំមិនដឹងមិនបងប្អូននិយាយថាមិនដឹងថាយើងមិនយើងស្រឡាញ់ជាមួយនឹងបទចម្រៀងជាមួយនឹងភ្លេងពួកពេលខ្លះមានអារម្មណ៍ថារៀងសេដូចយើងមានអារម្មណ៍ថាអស់កម្លាំងប៉ុន្តែដល់ពេលខ្ញុំមិនដឹងថាបងប្អូនណាខ្លះមានអារម្មណ៍ដូចខ្ញុំទេពេលខ្លះយើងគ្រាន់តែស្ដាប់ទេមានអារម្មណ៍ថាមានធម៌ពលមានកម្លាំងមកវិញអញ្ចឹងអានឹងមិនដឹងថាក្តីសុខមនុស្សអាចខុសគ្នាស្ដាប់ទៅមានអារម្មណ៍ថាល្អពីដុំសាច់ជ្រូកច្រាមខ្ញុំដាក់លាយវាហើយដើម្បីវាឆ្ងាញ់ទៅប៊ីចេងតិចស្ករបន្តិចមកហើយរ៉ូឌីដើម្បីដាក់ក្នុងនោះឲ្យសាច់វាមានជាតិយើងបងប្អូនចង់ដាក់ខ្ទឹមថែមក៏បានដែរខ្ទឹមសចឹងតែបើខ្ញុំហើយបងប្អូនចង់ដាក់បង្គាចូលជាមួយក៏បានដែរបង្គាចូលវាយជាមួយគ្នាក៏បានដែរតែខ្ញុំថ្ងៃនេះខ្ញុំអត់ចង់ទេខ្ញុំចង់ធ្វើអញ្ចឹងវិញ